យទឹកដងថ្ងៃនេះឡើងច្រើនមែននេះ អូយហ្នឹងហើយខ្ញុំយ៉ាងទៅសាសាច់គោសាច់គោបន្លែបន្លែសាច់គោបន្លែ ហៀសាច់ជ្រូកនឹងចូលឲ្យខ្ញុំបន្តិចទៅខ្ញុំយកមកខាំ អូយហៀចុះឲ្យអស់ហើយសាច់ជ្រូកល្អល្អមកពីកសិដ្ឋានបើហៀចុះឲ្យអាមួយឯងហៀមិនអត់បាយទៅហើយទេថ្ងៃនេះ ហៀចូលមកបន្តិចក៏មិនបានចឹងដាក់ឲ្យខ្ញុំមកខាំមក អឺអឺចាំហៀដាក់ឲ្យចាំមកផ្លែទៅណាមួយអ្នកអាអ្នកឯងមានពុះមានពងអញ្ចឹងហូបផ្លែឈើឲ្យបានច្រើនច្រើនទៅវាជំនួយដល់កូនក្នុងពោះ ហើយប៉មនឹងអ្នកឯងលក់ម៉េច មកផ្លែពីរកាក់ទិញមួយថ្ងៃស្អែកបងទៅធ្វើការនៅស្រុកឆ្ងាយហើយអូនកុំភ្លេចថាត្រូវថែរក្សាខ្លួនផងណាអូន តើបងគិតថានឹងទៅខេត្តណាដែរ ហឹមបងឮគេថា នៅបាត់ដំបងរកស៊ីបានណាអូន បងនឹងទៅស្រុកបាត់ដំបង ទៅលើកនេះបងនឹងទៅឲ្យយូរព្រោះបងត្រូវរកលុយឲ្យបានច្រើនដើម្បីមកចិញ្ចឹមកូនយើង ហើយបងនឹងមិនទៅស្រុកឆ្ងាយម្ដងទៀតទេ អូនទ្រាំបន្តិចទៅពេលបងមិននៅ ហើយបងមិនអាចមកមើលអូនសម្រាប់កូនបានទេ អញ្ចឹងក៏បានដែរបងឌួង ប៉ុន្តែយ៉ាងណាក៏ដោយអូនត្រូវតែថែរក្សាខ្លួនអូនប្រឹងហូបផ្លែឈើឲ្យបានច្រើនទៅដើម្បីជំនួយដល់កូនយើង សម្រាប់បងវិញ បងយកលុយតែមួយចំនួនទូចទៅគឺបានហើយ ចា អូនតោះមេឃចិត្តងងឹតហើយយើងឆាប់ទៅសម្រាកទៅព្រោះថ្ងៃស្អែកបងត្រូវក្រោកពីព្រឹកណាអូន តើយើងទៅបងឌួងបងឌួងអូនបានរៀបចំបាយម្ហូបមួយសម្រាប់និងលុយមួយចំនួនសម្រាប់បងហើយ បងអរគុណអូនច្រើនហើយនាតហើយបងពិតជាមិនដាច់ចិត្តទៅសោះ មិនអីទេអូននឹងថែរក្សាកូនឲ្យបានល្អមកវិញបងនឹងតែបានឃើញកូនហើយ អឺអញ្ចឹងបងលីអូនទៅសិនហើយណានាត ចាបងឌួងនៅតាមផ្លូវសុខសប្បាយណាស់បង បាទអូន ហើយបងឌួងទៅបាត់អត់ទឹកត្រាល្មមគ្មានអ្នកណាគេមកដងទឹកឲ្យសោះ អូយនៀតឯងមកដងទឹកអី ចាមីង មកអញ្ចឹងចាំមីងជួយដងអើមួយ អីធ្ងន់ម្ល៉េះ ណែមីគ្នាតឮថាអាដួងហ្នឹងវាទៅហើយហ៎ ចាមីងគាត់ទៅធ្វើការហើយ អើចាំមើលដឹងឲ្យវាមានស្រីត្មងអាហ្នឹង ខ្ញុំមិនគិតអញ្ចឹងទេខ្ញុំជឿជាក់លើគាត់ អឺនាងឯងហ្នឹងក៏អញ្ចឹងដែរកុំទៅនាំអាណាណៃមកផ្ទះប្រចាំទីប្រាប់អាដួងវើយអឺហើយនាងឯងមានលុយអត់ឲ្យយើងខ្ចីខ្លះមើល ខ្ញុំមានលុយទេមីង យីវាមិនដែលថាអត់ទេ ខ្ញុំគ្មានទេខ្ញុំទុកសម្រាប់ទិញម្ហូបតែប៉ុណ្ណោះលុយដែលខ្ញុំមាន យីមីងនឹងរឹងក្បាលមែនវើយឯងលែងនិយាយជាមួយទេអាពីរខែក្រោយមក បងឌួងតើពេលណាទើបបងមកវិញខ្ញុំពិតជានឹកបងណាស់ខ្ញុំសង្ឃឹមថាបងមិនដូចពាក្យអ្នកភូមិនិយាយទៅចាស់អូយអូយឈឺពូណាស់អូយឈឺពូណាស់ឈឺពូណាស់អូយអឺនាងនាតនាងឯងប្រឹងឡើងចិត្តកើតហើយនាងនាតអូយឈឺពូណាស់យាយប្រឹងនាងនាតប្រឹងឡើងអីប្រឹងទៀតនាងនាតប្រឹងឡើងនាងនាតអីអីអូខ្ញុំទៅមិនរួចទេយាយអឺនាងនាតតាមតិចទៀតទៅបានហើយនាងនាតឯងត្រង់បន្តិចទៅណានាងនាតនាងនាតឯងខ្យល់ហើយមិនកើតទេរត់សិនអើយនាងនាតអើយនាងនាតមកពលទុកឲ្យឯងនេះ មេឃនេះទៅតែភ្លឺសោះឥឡូវងឹតទៅវិញហើយឯងមិនទាន់ដាក់ទឹកឲ្យគោផងគោខោគោខោងម៉ែតែមកបកូនទៅរៀនអក្សរពេញក្តារខៀនកូនទៅរៀនលួចមើលគេអូយនឹងស្អីទេអញប្រញាប់ទៅផ្ទះសិនកូននឹងមិនមកហើយទេចុំហើយស្អីគេនោះហ៎ អីក៏អាក្រក់ម្ល៉េះ យីជីប៉ែនេះកើតមកប៉ុណ្ណឹងចេះងាប់ទៅវិញហ่าស្គាល់ខ្មោចទេអី ហើយខ្មោចហ្នឹងអូ ឃើញប្តីខ្ញុំទេមីង អើយហើយប្តីខ្លួនឯងមិនគិតទៅដល់ខ្លួនឯងជីខ្មោចនេះបើខ្លួនឯងមិនដឹងថាប្តីនៅណាហើយមកសួរគេគេដឹងអី ហើយនឹងនេះនឹងឯងមករកយើងធ្វើអី កាលពីយើងនៅរស់ឯងតែតែតាមព្យាបាទយើងនិងប្តីយើងរហូត អូយយើងសុំទោនេះនេះកុំធ្វើអីយើងយើងឡើងហ៊ានណាស់ហើយយើងសុំទោ ឯងគិតថាយើងព្រមលើកលែងទោសឲ្យឯងហ៎មកឆាប់មកធ្វើជាកាចាស់របស់យើងនៅខាងខ្មៅទៅ អូយអូយនេះនេះឡើងនេះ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 ដេកចោលយើងឡើងហើយឡើងយើងឡើងយើងយើងមិនទាន់ក្លាចង់ស្លាប់ដែរ យើងទៅដេកទៅហើយកូនអើយម៉ែពិតជានឹកខ្លួនឯងខ្លាំងណាស់មិនដឹងថាពេលណាទើបគាត់មកវិញទេ មីគ្នាតមីគ្នាតនាងឯងចេញមកនាងឯងសម្រាប់ប្រពន្ធយើងនាងឯងចេញមកឲ្យលឿនមកយើងត្រូវតែសងសឹកឲ្យគេវិញ ជីពីណាគេអីក៏ខ្លាមធំម្ល៉េះហ៊ានមកធ្វើឲ្យកូនយើងភ្ញាក់ផង វើយថ្ងៃនេះយើងនឹងដុតផ្ទះនាងឯងឲ្យខ្ទេចនេះ បងដួងបងដួងអូននឹកបងណាហេតុអីបានជាបងទើបតែមកនៅពេលនេះអូននឹកបងស្ទើរឆ្កួតទៅហើយ នេះតើគេគឺអូនជាអ្នកសម្លាប់មែនទេ អត់ទេអត់ទេអត់ទេខ្ញុំមិនបានសម្លាប់គេទេបងដួងបងកុំជឿច្រឡំជំនឿលើខ្ញុំ តែបងបានឃើញផ្ទាល់ភ្នែក អត់ទេបងដួងហេតុអីបានជាបងត្រឡប់មកវិញនៅពេលនេះ ខេត្តបាត់ដំបង មើលការទៀតហើយខ្ញុំពិតជាហត់ណាស់ហើយនឹកនៀតទៀតមិនដឹងថាកូនខ្ញុំឥឡូវនេះធំប៉ុណ្ណាហើយទេណសង្ឃឹមថាពួកគេទាំងពីរនឹងមានសុខភាពល្អទៅចោះអូអ្នកណាគេឈរអញ្ចេះដូចធ្លាប់ស្គាល់ទៀតអូយាយមកតាសួស្តីយាយមកយាយមកមកលេងស្រុកមែន យើងមិនមែនមកលេងស្រុកទេអាដួង គឺយើងរត់ចេញពីស្រុក មិនបានរត់ចេញពីស្រុកអ៊ំស្រុកយើងកើតអី អឺគ្មានអ្នកណាគេប្រាប់រឿងនេះដល់ឯងមែនតាមពិតទៅនាងនាគវាងាប់ហើយ យីមកកុំនិយាយឡខ្ញុំអីយីមកខ្ញុំមិនជឿទេ វាសម្លាប់អ្នកភូមិអស់ច្រើនហើយទើបបានជាយើងនេះរត់មកនៅស្រុកបាត់ដំបងវិញបើឯងមិនជឿយើងទេក៏ហើយទៅចោះយើងខំប្រាប់ឯងចេញពីចិត្តស្មោះហើយតែឯងនៅតែមិនជឿយើងក៏មិនដឹងថាធ្វើម៉េចដែរវើយ អូតិចរឿងនេះពិតមែនទៅ អើវាពិតនឹងហើយអញមិនកុហកទេ អុយមិនកើតទេតិច រឿងដែលយាយម៉បនិយាយគឺជាការពិតទៅអូយមិនអាចជាការពិតទេព្រោះអីអូននាតនិងកូនទើបតែផ្ញើសម្បត្តិឲ្យខ្ញុំណាបងសុំទោសនាតអូនឆាប់ទៅចាប់ជាតិទៅអូនកុំនៅសាងកម្មនៅទីនេះអី បងដួងខ្ញុំមិនអាចទៅចោលបងបានទេព្រោះខ្ញុំស្រឡាញ់បងខ្លាំងណាស់នៅមានកូនយើងទៀត នាតចាំបងធ្វើកុសលផលបុណ្យឧទ្ទិសទៅជូនអូនអូនទៅចាប់ជាតិចុះ ហេ